ចាំអនឡាញបានមិនជិះមើលហ្នឹងអស់អស់ស្លូទេនេះមកឡើងដល់តេងហ្នឹងប្រៃគេហេឡូសួស្តីដល់គ្នាប្រៃគេអឺ012អត់ Wi-Fi ផងអូ12ខ្លាំង012ដែរមើលមើលនេះ Wi-Fi អត់មានអូខេដល់មករៀបចំងូតទឹកស្រាតទេបាទអត់សុកពេកបាទនៅកំពង់សោមបាទនៅកន្លែងបឹងកាឡូគេនេះគេហៅរីសតបឹងកាឡូរីសតហ៎រីសតអ្ហ៎ចុះនេះចឹងមកមើលច្បាស់ចែបោះម៉ាដូណាឡាយច្បាស់ចែមិនចឹងរៃទៅទូសັບឯនោះពីនោះហ៎ខ្ញុំអត់មាន12ទេខ្ញុំអត់មាន012ទេយើងដែរអូនតែជាប់អ៊ីនធឺណិតនៅជាប់ហ្នឹងតា Hello Heng សុខសប្បាយ Honey អ្នកខ្ញុំអត់តែមើលហងតែងណាដូចគ្នានៅពណ៌ហ្នឹងយេ Honey មិនបិទឡានមកដេកយប់ហ្មងមកជួបខ្ញុំនៅកំពង់សោមហ្នឹង Honey ស្វាយស្វាននេះនេះដូចអត់ទៀកផងនេះឯងមើលបោះនឹងឯងមិនទៀកអត់ទៀកទេតើគេអ្នកមើលមើលឈ្មោះវ៉ៃតែឈ្មោះផងដល់មួយណាឈ្មោះ David មួយណាវ៉ៃ C W A ហ្នឹងហ្នឹងរូបនឹងមែនហ្នឹងហើយបាទសូមបងប្អូនគ្នាមើលហើយនេះជន់តៅប្រវេងគួរចុចទូរស័ព្ទហ្នឹងបាទអត់ឃើញតើមានប្រៃទាំង3អ្នកបងប្អូនគេហ្នឹងបាទមកស៊ីណាណាស់ជាប់ហើយនៅនេះខ្ញុំកំពុងមើលនេះសុខសប្បាយអូខេថ្ងៃនេះគឺថាចង់ប្រាប់ដល់ friend រឿងតាក់ទងនៅខាងកំពង់សោមរបស់យើងបាទអឺមួយចានទឹកមួយចានគោកបាទមកចានទឹកមកចានគោកមកស្អីតាមានសម្រាប់អ្នកកំពុងសោមប៉ុន្តែវាលំបាកសម្រាប់អ្នកបងប្អូនអ្នកដែលមិនចង់ដើរលេងហ្នឹងឡាយច្បាស់ហ្នឹងឆ្ងល់ខ្ញុំដាក់ Wi-Fi ហ្នឹងថាបងនឹងឯងមើលគេមើលកើតទេហេឡូបងប្អូនបាទ Wi-Fi ហ៎ Wi-Fi ហ្នឹងមើលមើលមើលចុចមិនឯងហេឡូដែរកំពុងសោមបាទខ្ញុំវាយថតចូលចឹងហើយដល់ឡាយទៀតហើយទំឡាយហ្នឹងហានីខ្ញុំនៅស្អែកមួយថ្ងៃទៀតហានីខ្ញុំទៅវិញពេលយប់សាំណាដៅកាហាយហ្មងបាទខានីកំពុងមួម៉ៅក្តៅកាហាយព្រោះថាគេប្រើទូរស័ព្ទបាទនេះផ្សេងបាទចង់និយាយថាលេខផ្សេងដល់ពេលជាងគេឡាយគេចាញ់ខាងខ្ញុំដល់ជាងគេកំពុងមួម៉ៅទីគេដោះកៅអៅងូតទឹកលើហើយបាទប្រងលើប្រងលើហើយ I adore Hey I love you not you I miss you so muchហងស្អាតនឹងគេស្អាតចូលអញ្ចឹងហ្មងមិនបានឡាយដាច់អញ្ចឹងស្រីស្អាតអូដាច់ទៀតហ៎ខ្ញុំឡាយដាច់ដែរមែនម៉ាក់កូនបយអួតណាសួរមែនតើឥឡូវអ្នកនរគ្នាកំពុងមើលនឹង slow ហ៎បងប្អូននេះណានឹងបងអឺនៅកន្លែង resort គេនៅកំពង់សោមហើយម៉ែដួអរគុណចំពោះការជួយមើលអ្នកនរគ្នាមកកំពង់សោម3ថ្ងៃអូយឡើងគីឡូខ្លាំងណាស់តែហ៊ានញ៉ាំបង្គាក្តាមទេបាទថ្លៃបន្តិចបាទ1គីឡូ 100,000 បាទចឹងទុកលុយចិញ្ចឹមប្រុសវិញល្អជាងបាទសាន HD yes so beautiful thank you so much yeah សវណ្ណរាសូលីតាហាយបងហាយបាទបងហុងបាទបាទដល់មកងូតទឹកឥឡូវហ្នឹងហើយបាទអត់អីទេណោះឡាយច្បាស់តែហើយនេះចូលនឹងតែផាស់វើនេះវាយតែហ្នឹងទៅអូអូខេបងអត់អីល្អអញ្ចឹងអត់ slow ទេ thank you of friend អរគ្នាបាទតិចងូតទឹកស្រាតលើទីនោះដោះកៅអៅលើបាទខ្ញុំអត់សូវក្រុមយូរហ្មងទេបាទវាយអត់នឹងហើយបាទលេខពូម៉ារណាខល Facebook ប្តី TV មើលខ្ញុំខលទៅហាននេះខ្ញុំតិចមើលអេវាយអេ1
ហេងអាខមខ្ញុំតិចមើលហេង2 3ទៀតហេងខមខ្ញុំតិចមើលហេងអេឡូប៉ាពីសុខសប្បាយប៉ាពីដឹកឲ្យលំបាកចិត្តខ្លាំងអើយក៏លំបាកចិត្តខ្ញុំអត់មានណាគេទេខ្ញុំបានយកប្រុសមកដេកទេខ្ញុំគ្រាន់តែឲ្យកូនកូនខ្ញុំមកដេកទេសឹកខ្ទើយៗហ្នឹងហេងខំខ្ញុំតិចមើលប៉ាពីចាំខ្ញុំទៅដល់ពេញខ្ញុំមានការងារនិយាយមួយប៉ាពីបន្តិចការងារមួយហើយចាំមើលខ្ញុំឲ្យយបបន្តិចមើលតើយើងមិនដែរឲ្យកំពុងរឿងដៃគូស្រីមួយទៀតនៅកម្មវិធីថ្មីរបស់ខ្ញុំហេងអាខំខ្ញុំតិចមើលហេងI miss you, honey. Nhâm linh hình mưu hai anh chàng. Mình có tắc sát mà bởi ná. Hey, anh không nhâm tính mơ hình. Sọc nè, ok. Good. Mà anh sọc mấy kênh poppy bó ta chỉ bụi bà đây là hồn. Cái chênh một cái sweet kế. Bà anh đi bà đây nhóm. Bà.ដែលយានច្នានចឹងបានល្អបាទគាត់ចេះរបៀបដូចថាថ្នាក់ធ្នងបាទចេះយល់ចិត្តយល់ពីអារម្មណ៍ស្អប់វង្វាយយូរបន្តិចបាទស្អប់វង្វាយយូរបន្តិចខ្ញុំអាចចូលចិត្តបាទមានក្បាលពួនចឹងហីបាទតែខ្ញុំចូលចិត្តរៀងខ្នាតរៀងល្មមដែរក្បាលធំគុលទូចដែរបាទបាទបងប្រុសខ្ញុំចិត្តទៅអូស្ត្រាលីវិញហើយកំពុងអនុគាត់ទៅនេះមកភ្នំពេញវិញកេងហ្នឹងអត់ទេខ្ញុំកេងនៅនឹងមួយយប់ទៀតស្អែកនៅកម្មវិធីមួយថ្ងៃទៀតណាស្រាមធំហេងខំខ្ញុំតិចមើលឮហ៎ហេងអូខេ good night ប៉ាពីយេស្វីតត្រីមចាំជួបគ្នានៅពេញប៉ាពីខតបានអត់មានកន្លែងចុចខអើអញ្ចឹងយីខតទៅគេបានខគេចុចឡើងណាបងចុចចំឈ្មោះគេអញ្ចឹងហ្នឹងហើយនេះចុចតានេះពីលូតយេណាមែនលើអត់ទេលើនេះតោះគាត់ចុចខមកខ្ញុំដឹងហើយតិចតិចចុចអញ្ចឹងចុចទៅបានអូនេះខឃើញហើយចុចអូខេបងប្អូនខ្ញុំនិយាយវាសង្ខារខ្ញុំតិចព្រោះអ្នកសួរគាត់បានគាត់ខឹងខ្ញុំបញ្ញាយីឬខ្ញុំយកប្រុសដេកអាអេសង្ខារហាននេះវាយងប់នៅណាហាននេះទៅមកវិកម្មធីគេមែនអូតកម្មទីមងរិតរនេះជីផាសអាប់មកមែនអាអូខេហើយចាក់ baby មកយកហ៎ baby គេជីទៅគេទៅមកកន្លែងទៀតអញ្ចឹងណាយើងអត់ដឹងយកទៅមួយគេហ៎អញ្ចឹងហ៎យកអត់មានលុយណាអត់ទៅចឹងបាទបាទបាទហើយអ្នកខ្ញុំហ៎មកធ្វើអីគេគេឡងមកយប់ខ្ញុំមិនគេខ្ញុំប្រាប់តាថាខ្ញុំអស់កលាខាងនោះទេឲ្យអស់កលាឲ្យម៉ារីអូទេខ្ញុំអត់ទេកូនខ្ទើយហ្នឹងហើយចង់ឃើញគាត់ឯនេះបើនេះខ្ញុំចង់ឃើញណាទាំងអស់ឡាយឡាយចង់ដឹងយ៉ាងណាឡាយទៀតសួស្តីអបរ៉េតអរគ្នាគុណណាយអរគុណច្រើនអរគ្នាណាដែលបានចូលមើលអរគ្នានៅណាបងម៉ាណាអូខេខ្ញុំនៅកំពង់សោមអរគ្នាHello សួស្តីទៅកម្មវិធីរបស់គេហ្នឹងមានអារម្មណ៍ថាអត់សុខចិត្តមូលហេតុមូលហេតុព្រោះជួបមនុស្សមួយចំនួនដែលមិនចង់ជួប
ខ្ញុំឃើញហានីអីផុសដែរតាជាមួយក្រុមនេះខ្ញុំឃើញក្រុមពួកនឹងដែរប៉ុន្តែខ្ញុំនឹកឃើញថាអូខេគេតែគេយើងតែយើងខ្ញុំក៏ខ្ជិលនិយាយទៅព្រោះសារទីមួយជារឿងរបស់គេអញ្ចឹងណាមិនគេដាក់ឲ្យខាងមកដឹងទេទៀតហើយអឺ slow ទៀតហើយណាយះខ្វោខ្វាក់ចោលកចុយបាទអ៊ីនធឺណិតសង្សារស្រីឬក៏ប្រុសសង្សារខ្ញុំមកសង្សារខ្ញុំប្រុសនេះឃើញគាត់កំពុងខមកហើយបងប្អូនបាទឥឡូវដេតអូខេបងប្អូនហ្នឹងហើយអឺចង់និយាយថាគ្រាន់ពេលឯការ live ការ live របស់ខ្ញុំគឺសួរអាម៉ាណារហូតដល់ពេលម៉ាណាឡាមានណាដែរសួរឲ្យខ្ញុំឯងកុំប្រចាំពេកលោកព្រះហើយគ្នាមកនេះប្រឹងរកលុយរកកាក់នេះលោកបងបងចាជម្រាបសួរកុំទៅចាំតែនឹងលោកព្រះនេះអោបចេះហ្នឹងនេះចាំអីគ្នាមកខំប្រឹងរកលុយហត់ចងាប់នេះមានពេលកម្លាំងណាទៅបាញ់សាច់មួយប្រទេសហ៎មានតា2-3នាទីដែរតាណាគេខ្ញុំអត់ឃើញហងគីមសានជាមួយនឹងសុកវិស័យមកហើយអត់អីសុខសប្បាយតើគីមស្អាតទាំងពីរបងអរគុណច្រើនស្អាតទាំងពីរប៉ុន្តែអត់ស៊ីមួយគ្នាអរគុណអបរេនអរគុណទទួលការសន្យាចូលចិត្តសំសាននិយាយអរគុណតោះគាត់មួម៉ៅឬគេយកប្រុសនេះនឹងគាត់ស្រែកមិញហ្នឹងគាត់ស្រែកឡើងស្ទើរតែអត់ចង់ជួបណាគេទាំងអស់បាទនឹកបងដូណាណាអរគុណច្រើនបាទអរគុណនឹកដូចគ្នាដល់អរគុណប្តីខឹងហើយដែរបាយបាយណាបាយបាយដែរចាំមរណាចាស់ម្លេះបងបាញ់លេងទេអត់ទេចាស់មែនតាប៉ុន្តែដោយសារមករយៈក្រោយនេះសាដាតាមខេតប៉ុន្តែជិះបានប្រើផលិតផលនេះដែរផលិតផលលេទាំងអស់គ្នាដល់ពេលលេជំនួយស្បែកមុខតែឬរៀនបាត់ច្រើនតិចទៅអត់សូវឡើងមុនអត់សង្សាគេឈប់ខឹងឲ្យខ្ញុំរហូតតាសៀមមួយដល់អ្នកគ្នាសៀមណងតិតិងូតទឹកឡើយបងប្អូនអត់សុកចងប់ចង់ស្រាមចងប់នេះប្តីតាណានេះកំពុងអឡាយមិននឹងតាណាបាត់ទៀតឯប្តីខ្ញុំស្អាតបងស្រីអរគុណច្រើនឡើងគីឡូបាត់ហើយបងប្អូនអើយយើងមកម្ដងនេះព្រៀមបឹកអូខេខ្ញុំបានប្រហោះនៅក្នុងFacebook របស់ខ្ញុំតាក់ទងនឹងរឿងមកកំពុងសោមអូខេឥឡូវអ្នកនរគ្នាចង់ដឹងទេប្រុសធំភ្លេចរូតខោហើយអើយដឹកបង្កងខ្លាំងបង្កងអើយសភាអាមេរិកធ្លាក់ទៀតទេបងខ្ញុំអត់ដឹងទេឯកសារមានគ្រប់ប្រទេសទាំងអស់បងអើយយេត្រង់ខ្ញុំអត់ដឹងមូលហេតុគេខ្ញុំយេត្រង់បងខ្ញុំអត់យល់ដែរវាអត់ទៀមទាត់លុយក្នុងកង់អីទេប៉ុន្តែខ្ញុំយកឯកសារសភានៅស្រុកក្រៅផ្សេងៗច្រើនតាំងពីអូស្ត្រាលីបារាំងអេស្ប៉ាញបេសិកអូឡង់មានវ៉ៃត្រាទាំងអស់កាណាដាកូរ៉េជប៉ុនអីហ្នឹងហុងកុងចិនយើងមានវាយទៀតអត់តែមានសភាពវាធ្លាក់ទៀតតែវាស៊ូវាស៊ូលុយក្នុងកង់ឯងវាស៊ូឯងឥឡូវទៅអូស្ត្រាលីសិនមកកងឯងខ្ញុំទៅរកលុយអូស្ត្រាលីសិនទៀតហ៎បាទគេមួម៉ៅគេទឹកមុខមួម៉ៅបាទខាងចិត្តហ្នឹងមែនតើអង10ម៉ោងរកលុយអញ្ចឹងហ្មងបាទគេចោះកកយេកកយកមិញទៅអ្នកកើបានច្រើនជាងគេចោមច័ន្ទកើបានម្ដងសើ5ហើយបីអាយុ6ជាងបាទខ្ទើយព្រៀនអូខេតោះបងចោមច័ន្ទចូលមើលបាទបងមករាបងមករាមកដល់ណាហើយបងឈីតាំងពីម្ពិញមកកំពង់សោមនេះបាទយកមិញចោមច័ន្ទគេរកកើឬបានខ្លាញ់គេបានកើរហូតដល់4បាទហើយដេននេះខ្វាន់យើងបានតែ1ឯងបាទបាក់ចិត្តនេះ Wi-Fi ឥឡូវមិនចេះដើរនោះនេះហើយបើចោមខ្វាន់នោះដេកស្ពីងនោះបាទកើ8អ្នកយកមិញនឹងលក្ខណៈចេញមកមិនមែន Wi-Fi ធម្មតាទេ Wi-Fi រហូតដល់ដាក់គេងលក់បាទ
អូខេឥឡូវសុំសួរតិចណាអ្នកចូលមើលជួយប្រាប់តិចមកច្បាស់នៅខ្ញុំអស់វិធីទេហើយ slow អត់សួរតិចបាទអត់ហើយល្អអួរទៀតអត់បើល្អអួរខ្ញុំបោះទូរស័ព្ទនឹងស្លាញ់ប្រុសដូចគ្នាអញ្ចឹងមែនបងយីអើប្រុសស្រីមិនសំខាន់សំខាន់ការយល់ចិត្តគ្នាខ្ញុំស្រឡាញ់គាត់គាត់ស្រឡាញ់ខ្ញុំបើវាឲ្យធ្លាក់ជេរម៉ែវាមួយទៅហើយបង្កងខ្ជិលណាតើតែគាត់អាសភាពម្ដងម្ដងមិនអស់លុយតិចណាបើឲ្យដឹងស្រាប់ឯងអាមេរិកអស់បាន100បាទ160ឥឡូវច្បាស់ណាស់ខ្លាំងជាអូស្ត្រាលីអូស្ត្រាលី60វិញច្បាស់ណាស់ណាប់ចិត្តជួយប្រាប់តិចមកខ្ញុំពិបាកចិត្តអូយបោកក្បាលងប់ទៅលោតចូលទឹកលើឯងជូនពររីបានច្រើនបងម្នាក់អរគុណច្រើនអរព្រះអរគ្នានឹងតែឥឡូវយើងនិយាយយប់មិញនឹងតិចរឿងតាក់តងតាក់តងនៅកំពង់សោមបាទខ្ញុំមិនដឹងទេអឺខ្ញុំបាននិយាយមួយឋានចេះមក25ខែខែដែលអាចធ្វើឲ្យបងប្អូនខ្មែរយើងមានក្លឿនជាងគេបំផុតគុណស្មារនឹងជា10គឺកំពង់សោមហ្នឹងហើយបាទកុំនិយាយរឿងលក់ដោបាទលក់ដោអីទីលក់ដោចាំដល់ពេលឡើងចឹងឥឡូវច្បាស់ហើយតាបាទគឺគាត់មានខ្លាំងណាស់មានខ្លាំងរហូតដល់លក់ថ្លៃបាទបាទគេធ្វើមុខឈូតនិយាយរួមទៅពីមុនយើងមកទេសនាអស់ហើយ23បាទតែឥឡូវ40ហាមកដល់រហូត2 3ម៉ោងមកដល់តែព្រោះស្ដីសាមអ្នកមួយមកពុកម៉ែតាក់ជានិយាយវិញឆ្ងាយទៀតណាជំរាបសួរបងបងចារធីសុខសប្បាយបងបងមិនដែរបងសប្តាហ៍ក្រោយទេបងសប្តាហ៍ក្រោយទេបងសៀកគ្នាទេបងនេះបងមកជាមួយនឹងខាងក្រុមហ៊ុនដេននីខ្វាន់ជាមួយចោមច័ន្ទចោមខ្វាន់បងខាងផលិតផលបងព្រោះអីមកខាងបង្ហាញលក់ផលិតផលសុខសប្បាយសេចក្ដីពេជ្រច្បាស់ហើយបងនឹងហើយអរគុណច្រើនតោះមិនហីអរព្រះដល់គ្នាច្បាស់អត់ដល់គ្នាហើយខ្ញុំមានស្លូដាក់ស្លូហើយស្លូណារំសែនអើមីស៊ូដានីចានឹកដូចគ្នាលេងអីហើយយ៉ាច្បាស់ខ្លាំងអរគុណបងចាច្បាស់ហើយខ្ញុំចាត់ចែងហ្មងត្រង់ស្រាប់ហ្មងអត់ទេខ្ញុំនិយាយពាក្យលេងតាគាត់មិនមែនណាខ្ញុំនិយាយប្រាប់ពួកគាត់លេងអង្កើកើហ្នឹងណាហ្នឹងហើយមែនតាបាទជំរាបសួរបាទមករធីសុខសប្បាយម៉ាក់បាទ Hi Bilon Brother សែនអ្នកមួយម៉ាក់កំពីមកប្រទេសវាពេកកំថោកជាមួយអាមេរិកអេចង់ស្គាល់ឲ្យបានច្រើនប្រទេសបងត្រូវតែស្គាល់ហើយបាទតិចតិចងូតទឹកស្រាប់ហើយជំរឿនហិនមក2-10យប់តិចនេះតិចមើលឆ្លាស់ទឹកតិចមើលហើយទឹកតិចមើលមានអាគេមានខោតណប់ហើយខ្ជិលខោតណប់មួយងូតទឹកមើលឆ្ងាត់ណាស់ជិះពាក់ខោលីអូនហ្នឹងហ្មងសំបីក៏ដេកក៏អត់ជិះពាក់ខោលីអូដែរដេកស្រាប់អានឹងយីហ៎យីវែងយីទៅផ្លាក់គេអត់ពាក់លីអូបើមិនចឹងយីណាប្រុសផងណាយកដល់ដីខ្ញុំឃើញសង្សារដេកពេលពាក់ខោតណប់ដែរហ្នឹងពេអត់ពាក់អស់ហ្នឹងពុញយកដៃស្ទីបពងលោកមុនចិត្តមានស្ទីបដៃគេដៃឯងដៃគេដៃឯងខេតណាឥឡូវហ្នឹងខ្ញុំនៅជិនពើស្រឡាញ់គ្នារហូតច្បាស់ហើយឃើញខ្ទើច្បាស់ជាងគេអូអាយអត់បានចូលផងឃើញខ្ទើច្បាស់ជាងគេនេះចេះដល់ហ្នឹងស្អាតម៉ែសុភាពណាស់ថ្ងៃហ្នឹងឥឡូវខ្ញុំរាំឲ្យមើលដាក់ចម្រៀងរាំឲ្យមើលសុភាពតកាយបកាយទីដល់រាំចេញសិចលើកុំអត់រកកន្លែងសិនចាំតិចរាំហ្មងថ្ងៃហ្នឹងខឹងចិត្តបាទលើគេដេញខ្វាន់គេរាំលើគេបាទគេខឹងចិត្តគេបាទបានលក់បានដូរអីតែអ្ហាបាទឡាយតែ1ម៉ោងបានហើយតាបាទលើជិះមើលអាគាត់ហារាំសិចទេអត់រាំទេឡេមានប្រម៉ូសិនអត់មានប្រម៉ូសិនមានសែសិនមកឥឡូវខ្ញុំរាំឲ្យមើលសែឲ្យបាន 1K
ឯបាន 2k មិញរំមិញមើលអូកុំចាញ់បោកកុំជឿតអស់គ្នាមើលចកេះនេះរំមិញមើលដុនដល់ក្រមខ្លាំងជាងមកស្រីខ្ញុំទៀតកុំជឿអ្នកនរគ្នាគាត់បានតែ 1k ទៅបានឲ្យគេរំមិនអត់រំឡើយកុំឲ្យដល់ 2k 2k គេរំរំមែនអត់ធ្នោមកចឹងរំពាក់មកយងហាក់ងុតទឹកហ្នឹងមែនទេពាក់ឈុតនេះឯងតែខ្ញុំពាក់វាជើងកាយសិនបើយកខ្ញុំកាយយីម៉ែសាមមួយសិនមកចាសាមអ្នកមួយមកទៅកម្ពុជាថ្ងៃណាក៏អត់ដឹងដែរខាងផលិតផលរបស់យើងបែរជាទៅតែខ្មៅថ្ងៃ6នឹងសិនទាំងអស់គ្នាបងបាត់នៅអស់បាទខ្ញុំរាំឲ្យមើលបាទទីគាត់រាំឲ្យមើលបាទអូខេអរព្រះអ្នកនរគ្នាយើងចូលទៅ account របស់ Daily Kwan ហ្នឹងបាទទីគាត់នឹងធ្វើការរាំបង្ហាញឲ្យមើលអញ្ចឹងឲ្យអរព្រះអ្នកនរគ្នាកំពុងមើលតាមការ live របស់ខ្ញុំមករូណាចូលទៅក្នុង account របស់ Daily Kwan បាទ D ខ្ញុំរាំពីរអ្នករាំស្រាប់ពីអ្នកមករូណាបាទ D E N Y ឥឡូវឈ្មោះអីឈ្មោះតែពីរអ្នកខ្ញុំរាំស្រាប់ឥឡូវហ្នឹងឯងឥឡូវអ្នកនរគ្នាចូលទៅខាង Daily ហ្មងខ្ញុំបិទការ live ផងខ្ញុំហើយយើងនឹងធ្វើការរាំស្រាប់ពីអ្នក Daily តាមមិនបានរាំស្រាប់ទេរាំដោះក្អៅពាក់ចងពងបន្តមក Daily Kwan គេពាក់ bikini ខ្ញុំពាក់ម៉ៃអត់សំទោសខ្ញុំពាក់ខោតនប់បាទរាំឲ្យមើលសិនដាក់ចម្រៀងសិននៅកំពង់សោមដល់គ្នាអូខេតាឥឡូវយើងចូល account Daily Kwan អស់គ្នាដែលសរសេរ D E N Y ហើយបន្តមកដល់ clear K W A N បាទ Daily Kwan អូខេចឹងអ្នកនរគ្នាចេញពីផងខ្ញុំទៅមើលក្នុង Facebook Daily ត្មងមកយើងដើម្បីយើងមើលកម្មវិធីការរាំដល់គ្នាតែម្ដងបាទអរគុណចំពោះការចូលមើលអ្នកនរគ្នាណាតាយើងចូលក្នុងបាទការ live របស់ Daily ដល់គ្នាបាទ